អញ្ចឹងបងប្អូនឃើញហើយពិតជាសប្បាយចិត្តនៅពេលដែលបងប្អូនឃើញសកម្មភាពនេះហើយបាទអញ្ចឹងសាវយើងលេងប្រើបងប្អូនទាត់វាចោលអញ្ចឹងដូចមិញអញ្ចឹងចាំមើលនេះបងប្អូននេះសាវនេះមកបច្ចាំសាទៀតមកបងប្អូននេះបាទណាយើងប្រើកងតាក់នោះវិញយើងទាត់វាចោលហាបោះចោលតើគ្នាថ្ងៃនេះមានម៉ូតូចម្លែកទៀតហើយដែលបងប្អូនគិតថានឹងចង់ដឹងអញ្ចឹងបងប្អូនមកមើលថាអានេះជាអ្វីនេះបងប្អូននេះបងប្អូនធ្លាប់តែអានេះជាកងតាក់បិទបើកភ្លើងបោះអំពូលម៉ែត្រឬក៏ទូទាស់មញ៉េអញ្ចឹងអំពូលភ្លើងថ្ងៃនេះគេយកមកធ្វើជាសោម៉ូតូអញ្ចឹងបងប្អូនដែលចង់ដាក់អញ្ចឹងអីអាចតាក់ទងទៅម្ចាស់ម៉ូតូបានមិនដឹងថាគាត់ឲ្យជាងមញ៉េមួយណាដាក់ទេអញ្ចឹងម៉ូតូនេះដែរគឺប្រហែលជាគាត់ទុកចោលយូរឆ្នាំហើយបងប្អូនម៉ូតូនេះដែរគាត់យកមកធ្វើឲ្យស្អាតវិញឲ្យដូចថ្មីវិញអញ្ចឹងណាហើយស៊ីម៉ាំងហើយនឹងកាំបងប្អូនមើលទៅអញ្ចឹងចាំមើលសកម្មភាពដែលយើងធ្វើហើយវាបានស្អាតកម្រិតណាពីព្រោះគាត់ស្គាល់យើងតាម page និងតាម TikTok នេះបងប្អូនឃើញហើយពិសេសអូតូទំនើបមួយទៀតបងប្អូននេះបងប្អូនម៉ូតូនេះដែរគឺបុកគ្នាណាអើយម៉ូតូក៏ពីការម្ចាស់ក៏ពីការអញ្ចឹងបងប្អូនឃើញនេះកបេនបាក់បាត់ហើយកបេនកបេនអញ្ចឹងពីសិតអូតូទំនើបມັນត្រឹមធ្វើតែម៉ូតូអូតូឯងបងប្អូនម៉ូតូអាសង់ម៉ូតូអីក៏ធ្វើដែរម៉ូតូហ្នឹងចាស់យើងធ្វើទៅជាថ្មីម៉ូតូហ្នឹងបុកគ្នាវាចបងប្អូនមើលនេះមិនមែនទុនសាយណាណាមើលនេះយើងមើលពីក្រោយឥឡូវចូលពីក្រោយវិញចូលពីក្រោយមើលមកពីក្រោយចេះបងប្អូនមើលថាម៉ូតូនេះរូបរាងដូចទុនសាយនៅនេះឃើញទេគឺជិះលែងកើតទេបងប្អូនដោយសារម៉ូតូនេះគឺបុកគ្រោះថ្នាក់ខ្លាំងមែនតើម្ចាស់គាត់អត់អីទេជីវិតគាត់នៅរស់រៀនមានជីវិតទេប៉ុន្តែគាត់ពិការបាត់ហើយអញ្ចឹងខ្ញុំសួរមិញម្ចាស់គាត់ពិការបាត់ហើយអញ្ចឹងបងប្អូនឃើញអ្វីដែលជាម៉ូតូនេះមានបញ្ហាគឺដូចជាវាចខ្នងបែកអាវចង្កឹះលេចនេះបងប្អូនបាទដុំមុខខ្ទេចបាទដុំមុខបូមកុងទ័របងប្អូននេះគេហៅកុងទ័រកុងទ័រម៉ូតូអញ្ចឹងបែកខ្ទេចអស់ហើយទាំងមូលហ្មងអញ្ចឹងបងប្អូនចាំមើលថាពិសិដ្ឋអូតូទំនើបធ្វើហើយវាបានស្អាតកម្រិតណាកុំភ្លេចតាមដានវីដេអូបន្ទាប់អញ្ចឹងបងប្អូនឃើញហើយសំបីតែក្របច្បាប់នេះក៏បែកដែរបាទអញ្ចឹងបងប្អូនដែលចង់បានម៉ូតូដែលធ្វើឲ្យស្អាតវិញក៏ដូចធ្វើទៅឲ្យទៅជាថ្មីវិញបងប្អូនអាចតាមដានផេកឬក៏កុំភ្លេច follow ក៏ដូចជា share ដើម្បីឲ្យបងប្អូនយើងបានដឹងទាំងអស់គ្នាជាមួយនឹងការជួសជុលជាមួយនឹងជំនាញច្បាស់លាស់មានការទទួលខុសត្រូវខ្ពស់ជាមួយនឹងពិសិដ្ឋអូតូទំនើបអញ្ចឹងនៅពេលដែលបងប្អូនមើលហើយបងប្អូនមកតាមផេកក៏ដូចជាតាម TikTok បងប្អូនអាចប្រាប់ពីការ share និង follow របស់បងប្អូនមកដើម្បីបញ្ចុះតម្លៃពិសេសជាមួយនឹងការជួសជុលម៉ូតូអញ្ចឹងពិសិដ្ឋអូតូទំនើបមានការជួសជុលម៉ូតូបញ្ចុះតម្លៃនៅពេលដែលបងប្អូន follow page ក៏ដូចជា share អញ្ចឹងបងប្អូនចាំបងប្អូនដែលមកធ្វើម៉ូតូកុំភ្លេចបង្ហាញ follow ហើយនិងបង្ហាញ share ផងដើម្បីបានទទួលការបញ្ចុះតម្លៃពិសេសហើយបងប្អូនដឹងស្រាប់ហើយនេះកងតាក់បាទអានេះក៏ដូចជាសោបាទសោសម័យយើងហ្នឹងបងប្អូនយើងប្រកែរោណឹកនេះសោនេះបោះចោលមកសោនេះបោះចោលមកឈប់ប្រើមកបោះចោលទៅបាទបោះសោចោលឈប់ប្រើឈប់ប្រើសោនេះកងតានេះអញ្ចឹងបងប្អូនឃើញហើយពិតជាសប្បាយចិត្តនៅពេលដែលបងប្អូនឃើញសកម្មភាពនេះហើយបាទអញ្ចឹងសោយើងលេងប្រើបងប្អូនទាត់វាចោលអញ្ចឹងដូចមិញអញ្ចឹងចាំមើលនេះបងប្អូននេះសោនេះមកបច្ចាំសាទៀតមកបងប្អូននេះបាទមកណាយើងប្រើកងតានោះវិញយើងទាត់វាចោលហាបោះចោលបោះចោលសោជុកព្រើនេះងាយព្រើកងតានេះណែបាច់ព្រើសោឲ្យទៀតហ្នឹងហើយអរគុណច្រើនបងប្អូនកុំភ្លេចចាំមើលថាតើយើងធ្វើឲ្យវាស្អាតបានកម្រិតណាបងប្អូនមើលទាំងអស់គ្នាក៏ដូចជានេះច្រែអញ្ចឹងណាបាទកន្លែងណាយើងបាញ់ថ្នាំបានកន្លែងណាយើងក្រុមមេបានកន្លែងណាយើងដូរបានយើងដូរចេញអស់ឲ្យស្អាតដូចដើមព្រោះម្ចាស់គាត់នេះឆ្លាញ់ម៉ូតូគាត់ខ្លាំងណាគាត់ផ្ញើមកនេះគាត់ថាម៉ូតូអនុស្សាវរីយ៍គាត់ដែរអញ្ចឹងណាអញ្ចឹងគាត់មិនអាចបោះបង់ចោលទេគឺទុកដូចជាសមាជិកក្រុមគ្រួសារគាត់ម្នាក់អញ្ចឹងអ្វីដែលគាត់ផ្ដាំផ្ញើហ្នឹងគឺគាត់អត់ឲ្យបោះចោលសោនេះគាត់ទេបាទកងតាក់នេះគឺគាត់រោនឹកឃើញពីភពប្រច័ននិងភពអង្គា
chỉ mùi những alien chẳng cọt hai chỉ miền bông pha ôn nữ chỉ mùi alien chỉ mùi chân chết âm rách này tâm rô khơi nơi bật tế kế chẳng cọt phở sao đi đời xa cọt miền bông pha ôn nữ khăn bởi phục cài chẳng cọt ở đó bắt bóng thế chẳng cứ cọt thơ hỏi xa chẳng hỏi vệnh á cọt đôi băng cho bạn đi chẳng trẻ chẳng mơ thật chẳng thơ hỏi xa bật bần nà chẳng ở con chân bông pha ôn khó thở con bật cài bật cài chẳng mơ bê tàu bật tốt ở con chân chặt chỗ phê bông pha ôn thở ca thơ mà tàu ấy bông pha ôn ai chặt chỗ phê bị sát ô tô tùm nợ bàn cổ rộp lia bông pha ôn thở ca thơ mà tàu ấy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  bông pha ôn thở ca thơ mà tàu